អូសុំតបខមមិនមួយសិនចង់ចេះរកលុយតាម Facebook ដែរបងបាទខ្ញុំនឹងរៀនជូនបងប្អូនអញ្ចឹងណាព្រោះឯ account Facebook យើងធម្មតាក៏អាចបកទៅជា mode អាជីពដើម្បីទទួលបានឱកាសរកលុយពី Facebook បានដែរបាទតាមដានទាំងអស់គ្នាតោះយើងចូល track 3មកបន្តមកទៀតយើងចូល professional turn on mode វាអញ្ចឹងណា turn on professional mode អូខេបន្តមកទៀតយើងចូលនេះកន្លែង QQ ខាងក្រោមនោះ turn on ចុចវាមកពឹបរងចាំតិចទៅ next មក next ទៀតមកនេះយើងយក public មកអូខេ confirm ខាងក្រោមហ្នឹង confirm next ទៀតមក next ទៀតមកហ្នឹងហើយកន្លែងនេះយើង script វាទៅ go to professional dashboard ហ្នឹងហើយចុចទៅហ្នឹងមកហ្នឹងហើយ get start QQ ហ្នឹងហើយហើយបន្តមកទៀតយើងធ្វើការ refresh វាអញ្ចឹងណា refresh វាយើងចូលមក home មក off វាឡើងលើអញ្ចឹងទៅដើម្បី refresh វាហើយបន្តមកទៀតវានឹងបដូរទម្រង់ណាកន្លែងហ្នឹងកន្លែង profile របស់យើងវាបដូរទម្រង់ពី friend ទៅជា follower and following អញ្ចឹងណាអរគុណ